អនុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីប្រទេសឃើញសត្វដំរីព្រៃទំងន់2តោនមួយក្បាលដែលស្លាប់ក្នុងចំការស្វាយចន្ទទីត្រូវគេបាញ់សម្លាប់ដើម្បីយកភ្លុកនិងកន្ទុយខេត្តមណ្ឌលគិរីកាលពីថ្ងៃទី24ខែកុម្ភៈឆ្នាំ2019កម្លាំងជំនាញនៃអធិការដ្ឋានសហការជាមួយកម្លាំងប៉ូលិសនគរបាលរដ្ឋបាលស្រែខ្ទំនិងកម្លាំងអនុរក្សសត្វដំរីបានប្រទះឃើញសត្វដំរីព្រៃទំនួន2តោនមួយក្បាលដែលស្លាប់ក្នុងចំការស្វាយចន្ទទីប្រជាពលរដ្ឋស្ថិតក្នុងភូមិស្រែលវីឃុំស្រែខ្ទំស្រុកកែវសីមាខេត្តមណ្ឌលគិរីអាយដំនៃភត្រារដ្ឋលេខាធិការក្រសួងបរិស្ថានបានប្រាប់ឲ្យដឹងថាដំរីឈ្មោលមួយក្បាលដែលគេប្រទះឃើញងាប់នៅក្នុងសភាពស្អុយរលួយនៅក្នុងចំការស្វាយចន្ទទីនៃស្រុកកែវសីមាខេត្តមណ្ឌលគិរីនោះគឺជាករណីបាញ់សម្លាប់ដើម្បីយកភ្លុកនិងកន្ទុយលោកបានបន្ថែមទៀតថាក្រោយពីពិនិត្យទៅលើសាកសពរបស់សត្វដំរីនេះគេប្រទះឃើញប្រហោងត្រូវនឹងក្របកំភ្លើងចំផ្នែកក្បែរក្របភ្នែកនិងភ្លុកទាំងគូនិងកន្ទុយរបស់វាត្រូវបានគេកាត់យកទៅបានបច្ចុប្បន្នអាជ្ញាធរនិងមន្ត្រីជំនាញកំពុងស្វែងរកមុខជនបង្កដើម្បីយកជនដៃដល់មកផ្ដន់ទានទោសតាមច្បាប់គូបញ្ជាក់ផងដែរថាដំរីមួយក្បាលនេះត្រូវបានគេបាញ់សម្លាប់អស់រយៈពេល10ថ្ងៃមកហើយខណៈដែលសាកសពមានសភាពហើមស្អុយធ្លាយពោះរលួយជះក្លិនស្អុយខ្លាំងចាគឺពិតជាសាហាវខ្លាំងណាស់ដើម្បីតែផលប្រយោជន៍ខ្លួនឯងហ៊ានលើកដៃសម្លាប់សត្វព្រៃដែលជាប្រភេទសត្វដ៏កម្របែបនេះយើងមើលទៅគឺពិតជាអាណិតដំរីមួយក្បាលនេះខ្លាំងណាស់គេបាញ់សម្លាប់ហើយថែមទាំងកាត់យកភ្លុងក៏ដូចជាកន្ទុយទៅបាត់ទៀតហើយដំរីនេះត្រូវបានគេបាញ់សម្លាប់អស់រយៈពេលជាង10ថ្ងៃមកហើយយើងឃើញថាសភាពគឺហើមស្អុយរលួយហើយថែមទាំងធ្លាយពោះទៀតផងយ៉ាងណាមិញសមត្ថកិច្ចនិងមន្ត្រីជំនាញកំពុងតែស្វែងរកនៅជនបង្កដើម្បីយកគេមកផ្ដល់ទានទោសតាមច្បាប់ចា៎ហើយតាកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗល្អៗជាបន្តទៀតខណៈពេលនេះសូមអរគុណសូមគោរពលា